បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំចង់នាំបងប្អូនឲ្យទៅមើលទស្សនភាពនៅទីក្រុង Long Beach រដ្ឋ California ដែលគេមានប្រពៃពិធីសង្ក្រាន្តរបស់ខ្មែរយើងដែលមានសមាគមខ្មែរនិងប្រជាជនខ្មែរដែលរស់នៅសហរដ្ឋអាមេរិកមកជួបជុំគ្នាមួយឆ្នាំម្ដងនៅទីក្រុង Long Beach បាទនេះគឺជាទស្សនភាពទាំងស្រុងក្នុងការធ្វើ concert និងធ្វើការសម្ដែងនៃរបាំប្រពៃណីជាតិខ្មែរនិងការចូលរួមជាមួយនឹងបងប្អូនដូចជាឡាវថៃហើយនឹងមានការសម្ដែងរបាំត្រុដិរបស់ខ្មែរយើងនៅទីក្រុង Long Beach រដ្ឋ California បាទហើយដូច្នេះសូមបងប្អូនអញ្ជើញទស្សនាដោយរីករាយបាទមានទាំងក្រុមគុនខ្មែរមកពីប្រទេសខ្មែរយើងមកពីកម្ពុជាចូលរួមទស្សនាផងដែរនិងមានការលក់សម្បុត្រដើម្បីចូលទស្សនាការប្រកួតប្រដាល់គុនខ្មែរនៅក្នុងថ្ងៃទី12ត្រូវជាថ្ងៃសៅរ៍នៅម្ដុំ Santa Fe Avenue ទីក្រុង Long Beach បាទសូមអញ្ជើញរីករាយទស្សនាដូចតទៅសូមរីករាយបាទ
bà haiខាងក្រោយនោះឃើញមានអាដាមខៅឆាយបាទប្រធានសហព័ន្ធគុនខ្មែរជាមួយនឹងកីឡាករធនធានហើយនឹងដូចជាលោកគ្រូពិសផាន់ហើយមានសមាជិករបស់គុនខ្មែរយើងបានចូលរួមនៅក្នុងកម្មវិធីដែរបាទនោះគឺជាអាដាមខៅឆាយបាទអរគុណច្រើនដែលបានលោកបានខិតខំនាំកីឡាករខ្មែរយើងយកមកប្រកួតនៅទីក្រុងឡុងប៊ិចនេះដើម្បីផ្សព្វផ្សាយគុនខ្មែរយើងឲ្យកាន់តែល្បីទៅកាន់ពិភពលោកបាទសូមអរគុណអាដាមនិងក៏ដូចជាក្រុមការងារនិងកីឡាករទាំងអស់បាទហើយចំណែកខាងនេះគឺជាទស្សនវិជ្ជានៃស្តង់លក់ទំនិញក៏ដូចជាតាំងពិព័រណ៍បាទហើយខាងនេះមានរោងធ្វើបុណ្យបាទមានប្រសង់ចូលរួមមានឆៃយ៉ាំហើយមានបងប្អូនខ្មែរយើងជាច្រើនគាត់ធ្វើម្ហូបយកមកលក់ព្រមទាំងលក់សម្លៀកបំពាក់បុរាណនិងសម្លៀកបំពាក់ដែលមានបង្ហាញអំពីប្រាសាទអង្គរវត្តអត្តសញ្ញាណខ្មែរហើយបាញ់មិញនេះដូចជាយ៉ានុតកូនលោកគ្រូអេបតងបាទហើយបងប្អូនសូមជួយទស្សនាមើលបាទគឺថាពេលស្មាននេះពេលព្រឹកអត់សូវមានមនុស្សទេប្រហែលជាល្ងាចតិចព្រោះក្តៅណាស់ហើយល្ងាចតិចប្រហែលជាមានមនុស្សច្រើនបាទដូច្នេះហើយបើសិនជាបងប្អូនឆ្នាំក្រោយឬក៏មានឱកាសឆ្នាំក្រោយបងប្អូនអាចឃើញហើយអាចអញ្ជើញចូលរួមទាំងអស់គ្នានៅទីក្រុងឡុងប៊ិចបាទសូមអញ្ជើញទស្សនាបន្តបាទត្រុតខ្ញុំមកដល់ហើយមកដល់ដែរចឹងយើងខ្ញុំទាំងពីរសូមការអនុញ្ញាតប្រមាណមួយថ្នាក់ខ្លីដើម្បីសង្កត់ដេកគាត់ថាតើសង្ក្រាន្តឆ្នាំនេះហើយនឹងបុណ្យចូលឆ្នាំខ្មែរនេះមានអត្ថន័យយ៉ាងណាទេណាខ្ញុំសូមដល់បងរាយរាប់ខ្លីភាសាអង់គ្លេសបន្តិចចុះប៉ុន្តែខ្ញុំបានពោលនៅភាសាខ្មែរយើងដែលកាន់នៅពុទ្ធសាសនាហើយនឹងជំនឿអមនៃពុទ្ធសាសនាលោកតែងតែជឿជាក់ថាដំណើរនៃព្រះអាទិត្យដែលវិលជុំវិញនៃចក្រវាឡនេះក្នុងមួយឆ្នាំតែងតែមានការផ្លាស់ប្ដូរនៅមហាសង្ក្រាន្តនេះឯងគឺជាសិរីមង្គលដែលឧត្តមសម្រាប់មនុស្សជាតិយើងនៅអាស៊ីអាគ្នេយ៍ឥឡូវនេះវប្បធម៌នេះត្រូវបានទៅបែរខាងអឺរ៉ុបហើយបែរខាងសហរដ្ឋអាមេរិកផងដែរន័យថាទីណាមានអាស៊ីទីណាមានខ្មែរនិងសាសដទៃកាន់ពុទ្ធសាសនានិងវប្បធម៌ស្តៀងគ្នាយើងនឹងរៀបចំមហាសង្ក្រាន្តជុំវិញពិភពលោកបាទចាSo like the Imam ចូលឆ្នាំថ្មីសង្ក្រាន្តឆ្នាំថ្មីនេះសូមឲ្យមានសុខសួស្តីនិងសិរីមង្គលគ្រប់ប្រការ
ឆ្នាំថ្មីព្រះនាងទេវតៈទេវីជាមន្ត្រីទី2នៃកបិលមហាព្រំបានយាងចុះមកដល់ហើយនេះច្រើនណាស់ខ្ញុំមិននេះខ្ញុំបាទជាទីបញ្ចប់ខ្ញុំបាទសូមអរគុណក្នុងការចូលរួមទស្សនារបស់បងប្អូនសូមបងប្អូនជួបតែសំណាងល្អគ្រប់គ្នាបាទសូមអរគុណ